លេខ4យើងគេថារូបផលធៀបនៃផ្ទៃក្រឡាថាណានៃផ្ទៃក្រឡាថាធៀបនៃផ្ទៃក្រឡាថាណាផ្ទៃក្រឡាថាធៀបនឹងផ្ទៃក្រឡាការ៉េតាមរូបខាងស្ដាំហើយយើងមើលរូបខាងស្ដាំមើលនេះផ្ទៃក្រឡាថានេះអាថានេះអារបស់ខាងក្នុងនេះណានេះហៅថាហើយការ៉េគេខាងក្រៅនេះបាទចំណោទលេខ1លេខ2លេខ3វិញធម្មតាតែនេះលេខបួននេះមិនធម្មតាទេណាបាទមិនធម្មតាទេអញ្ចឹងមុននឹងរកយើងដាក់ចម្លើយសិនមកចម្លើយរកផលធៀបនៃថាធៀបនឹងផ្ទៃក្រឡាចាយើងមុនដំបូងយើងរកផ្ទៃក្រឡាថានេះសិនណាផ្ទៃក្រឡាថាយើងមើលថាយើងនេះរៀងជាអីគេនេះណារៀងជារង្វង់អញ្ចឹងផ្ទៃក្រឡាថាយើងបានអាទីក្លាថាយើងរៀងជារង្វង់អញ្ចឹងរូបមន្តរបស់យើង a ស្មើមក a នេះ blue c ទៅរៀងអត់ស្អាតណាជាស្រី a ស្មើស្មើបានផៃអេការីណាផៃអេកាការីណាអេករីពេលពិបាកសេបន្តិចណាវាសាមកលោកគ្រូដាក់ទីគឺសេរឿងពិបាកបន្តិចណាផៃអេករីពណ៌រូបមន្តយើងដឹងហើយយើងធ្លាប់រៀនពីមុនមកហើយរូបមន្តតេកឡាតាំងពីមានរៀនបរិមាត្រណាមានរៀនតេកឡាហើយតេកឡាយើងមិនមានតានេះទេមិនមានតែថានេះទេមានតាំងពីចតុកោណកែងណាត្រីកោណយើងមានគ្រប់បែបគ្រប់យ៉ាងមានពលេលោកក្រាមណាយើងរៀនរីអស់ហើយតែសង្ឃឹមថាបងប្អូនចាំហ៎បាទបងចាំទៅបើកមើលសភុឡើងវិញណាទៅបើកមើលកន្លែងមានរៀនតេកឡាណាព្យាយាមរៀនឲ្យអស់ចាំព្រោះមានរៀនគណិតវិទ្យាត្រូវការយើងចាំរូបមន្តបងចាំរូបមន្តទេយើងធ្វើអត់បានណាបាទអូខេតោះកុំឲ្យវាឆ្ងាយកុំឲ្យវាឆ្ងាយយើងទៅទៀតអីយ៉ាបាត់ម៉ៅអស់នេះតែនិយាយបាត់ម៉ៅសូនមកនេះអញ្ចឹងយើងមើលនេះថាយើងរូបមន្តរបស់យើងគឺផៃអេក្រេផៃអេក្រេផៃរបស់យើងយើងចំណាំថា 3.14ជូលេខចូលលំដងមកអញ្ចឹងគុណគុណនឹងម៉ានេះផៃយើងផៃយើងម៉ានេះ2នេះកម្មវាណា2គុណនឹង2បាទលេខ2មានអសសិតសេទើអត់ស្អាតគុណនឹង2ទៀតហេតុហេតុអីបានលោកគ្រូដាក់គុណនឹង2ទៀតពីព្រោះវាក្រេផៃអេកាក្រេតែយើងចាប់ផ្ដើមគុណមកអានេះ2គុណ2បាន4ណា4ចឹង4គុណនឹង4នេះទៀតមក4 4ដល់16សេលេខ6ត្រាទុក1 4ម្ដង4 4នឹង1 5អានេះ4 3ដង12 12ចឹងយើងចុចមកវិញមកចុចពីខ្ទង់1 2ចឹងរកមក1 2ជាបាន12.56
អាលេខ1ចេញនឹង trade ណា12ណាអូខេអញ្ចឹងយើងរូបទេក្រឡាអឺរង្វង់ឃើញហើយឥឡូវទៅរូបទេក្រឡាអឺនេះការ៉េនៅខាងក្រៅនេះម្ដងអញ្ចឹងការ៉េរបស់យើងលោកគ្រូសុំតាំងដោយអេ A1 ទៅ A1 ទៅមិនមែន A ទៅទេនេះ A1 ទៅអញ្ចឹងផ្ទៃក្រឡាអឺការ៉េរបស់យើងគឺជ្រុងគុណជ្រុង A គុណនឹង A មានន័យថា A ការ៉េ A គុណនឹង A ពីរជួសលេខចូលមកនេះ A ជួសលេខចូលឥឡូវយើងមើល A យើងនេះមានន័យថាពីនេះពីនេះមកដល់ដល់នេះនេះពីនេះដល់នេះប៉ុន្តែគេប្រាប់ឯងអត់ទេប៉ុន្តែឥឡូវយើងសង្កេតមើលកម្មយើងកម្មយើងបើយើងបន្លាយទៅនេះត្នេះមែនទេត្នេះយើងមានន័យថានេះពីនេះពីនេះមកដល់នេះនេះណាពីកន្លែងនេះនេះពីកន្លែងនេះមកដល់នេះស្មើនឹងអាកម្មនេះនេះអាស្មើគ្នាណាជាង2ត្នេះពីនេះមកដល់នេះ2ជាងពីនេះមកដល់នេះកម្មរបស់វាដែរជាង2ដែរចានេះ2នេះ2ទាំងអស់4អញ្ចឹងជ្រុងរបស់វា4អញ្ចឹងបានន័យថាបាន4ណាអានេះជ្រុងរបស់វា4គុណជាមួយនឹងណាគុណជាមួយនឹង4ណាគុណនឹង4មកស្មើអញ្ចឹងអឺស្មើជាមួយនឹង16ណាអានេះក៏មេតការ៉េអាលើរបស់យើងនេះក៏មេតការ៉េដែរណាទៀងពិបាកមើលបន្តិចណាបាទអធិស្ឋៃអញ្ចឹងយើងបានផលធៀបផលធៀបនៃទេក្រឡាណានៃទេក្រឡាថាធៀបនឹងទេក្រឡាការ៉េអានេះការ៉េភ្លេចការ៉េកាដាក់ថែមកការ៉េបាទការ៉េថែមវាអានេះសរុបមើលទៅរឿងពិបាកមើលណាការ៉េចាំយើងគេឲ្យយើងធៀបការ៉េគឺយើងយកទេក្រឡាថាធៀបនឹងការ៉េគឺទេក្រឡាថាយើងរកឃើញហើយនេះណាប៉ុណ្ណេះចាំយើងបាន12បាទ12ចុចបាទចុច56បាទ12ចុច56ធៀបជាមួយនឹងជាមួយម៉ានេះទេក្រឡាការ៉េយើងធៀបមួយទេក្រឡាការ៉េយើងរកឃើញ16នេះចម្លើយយើងឃើញប៉ុណ្ណឹងឯង12ជួយ56ធៀប16បាទអរគុណសម្រាប់ការរៀនជាមួយលោកគ្រូណាបាទបងប្អូនមិនយល់តណាអាចសួរលោកគ្រូណាខមមិនក៏បានដែរឃើញអធិស្ឋិតផងចំពោះកំហុសឆ្គងការនិយាយស្ដីការសរសេរអត់ច្បាស់ចំពោះសរសេរនៅក្នុងកុំព្យូទ័រទៅវារឿងពិបាកពួកខ្ញុំអត់សូវជំនាញខាងសរសេរក្នុងកុំព្យូទ័រទៅរៀងពិបាកបន្តិចណាជាងអធិស្ឋិតផងបាទជម្រាបលាណាជួបគ្នានៅចំណោទលេខ5